អត់ធាត់ទេច្បាស់អត់បងបងប្អូននេះគឺជាភ្លេងការបុរាណដែលភ្លេងគ្រឹមបុរាណរបស់ខ្មែរយើងកម្មវិធីបួងសួងនៅអភិរក្សអង្គរខេត្តសៀមរាបជូនរបស់ដាច់សង់ទេវវង្សវត្តមកលោកមកជ្រៀងនឹងមានវ័យលេងស្គមតែមួយI'm not afraid to die.
ចូលអូនI'm gonna make you mine.
ឥឡូវបិទ live ខ្ញុំថតវីដេអូទុកផុសពេលក្រោយម្ដង